ប្រทรวงអប់រំយុវជននិងកីឡាបានប្រកាសពន្ធាពលប្រឡងសម្រាប់សិស្សដែលត្រូវប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបសម្រាប់ឆ្នាំសិក្សា2021នេះដើម្បីជំរុញឲ្យសិស្សមានពេលវេលាគ្រប់គ្រាន់ដើម្បីត្រៀមខ្លួនឲ្យបានត្រឹមត្រូវក្នុងការទទួលយកលទ្ធផលឲ្យកាន់តែល្អគណៈមន្ត្រីបកក្រៅរដ្ឋបាលសម្ដាយការសាស្ត្រតនិងកាព្រួយបារម្ភអំពីការពន្ធាពលនេះផងដែរ រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហង់ជួនណារ៉ុនបានប្រកាសកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំឆ្នាំនេះមិនស្អល់មិញនេះថាក្រសួងអប់រំយុវជននិងកីឡានឹងពិនិត្យមើលការលើកការពន្យាពេលប្រឡងរបស់សិស្សទុតិយភូមិដើម្បីទុកឱកាសឲ្យសិស្សដែលត្រូវបញ្ចប់ការសិក្សាឆ្នាំសិក្សា2021នេះ មានពេលស្រាវជ្រាវពង្រឹងចំណេះដឹងរបស់ខ្លួនឲ្យបានគ្រប់គ្រាន់មុនការប្រឡងដើម្បីឲ្យពួកគេទទួលបានលទ្ធផលល្អ។លោកបន្តថាការបញ្ជាពេលនេះគឺជាការលើកទឹកចិត្តដល់សិស្សសានុសិស្សទាំងអស់ឲ្យប្រឹងប្រែងរៀនសូត្រដើម្បីទទួលបានលទ្ធផលដែលពួកគេចង់បាន។លឺពេលនេះទៅទៀតក្រសួងនឹងដាក់ចេញនៅវិធានការនានាដើម្បីជួយឲ្យដំណើរការប្រឡងនេះកាន់តែមានភាពល្អប្រសើរផងដែរ។គណៈដំណើរការល្អបែបណានោះលោកមិនធានាបានបញ្ជាក់នោះឡើយទេ។ រដ្ឋមន្ត្រីក្រសួងអប់រំកម្ពុជារូបនេះបញ្ជាក់ថាការបើកឲ្យសាលារៀនដំណើរការឡើងវិញគឺគឺជារឿងចាំបាច់បំផុតព្រោះថាកម្ពុជាមិនអាចបន្តពន្យារពេលឲ្យសះស្បាក់ការសិក្សានៅសាលាបន្តទៀតបានទេត្បិតប្រទេសកម្ពុជានៅពេលនេះត្រូវតែរៀនរួចជាមួយ COVID-19 ដែលជាយុទ្ធសាស្ត្រនយោបាយរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញកាលពីពេលថ្មីថ្មីនេះកាលពីថ្ងៃទី28ខែតោឡាឆ្នាំ2021 ក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីប្រកាសព័ត៌មានថាសិស្សដែលត្រូវប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងត្រូវធ្វើឡើងនៅថ្ងៃទី6ខែធ្នូឆ្នាំ2021នេះប៉ុន្តែកាលបរិឆេទដែលក្រសួងបានដាក់ចេញនេះត្រូវបានលើកពេលហើយនៅពេលនេះគណៈសិស្សដែលត្រូវប្រឡងមធ្យមសិក្សា ប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឬឌីប្លូមនៅបន្តដំណើរការប្រឡងនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះដូចធម្មតាអគ្គលេខាធិការគណៈបកប្រជាតិបត័យមូលដ្ឋានបណ្ឌិតសាមអ៊ីនបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកគ្រប់គ្រងឲ្យមានការពន្យាពេលរបស់ក្រសួងអប់រំលើដំណើរការប្រឡងរបស់សិស្សបាក់ឌុបប៉ុន្តែក្រសួងមិនត្រូវអូសបន្លាយពេលយូរពេកទេព្រោះថា ប de... internet... ើអនឡាញពេលយូរពេកអាចនឹងប៉ះពាល់ដល់ការសិក្សារបស់សិស្សដែលមានបំណងចង់ទៅសិក្សានៅឯបរទេសប្រសិនបើលទ្ធផលប្រឡងរបស់ពួកគេមានការយឺតយ៉ាវនោះលោកអភិបាលន িয়োগ ឲ្យសាស្ត្រាចារ្យទាំងអស់ត្រូវយកចិត្តទុកដាក់លើការសិក្សារបស់ខ្លួនដើម្បីទទួលបានលទ្ធផលល្អដែលជាដើមទុនទៅបន្តការសិក្សាតាមគ្រឹះស្ថានអប់រំជាន់ខ្ពស់នានាបន្ថែមទៀតដែលអាចឲ្យខ្លួនក្លាយជាទុនធានមនុស្សដែលមានប្រយោជន៍ពិតប្រកបទៅថ្ងៃអនាគតសម្រាប់សង្គមជាតិទាំងមូល ជំនវិញបញ្ហានេះអ្នកស្រាវជ្រាវសង្គមអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបរិបទសេនសរីប្រាប់ផ្សាយព័ត៌មានទៅ Cambodia Daily កាលពីពេលថ្មីថ្មីនេះថាសក្សារសាស្ត្រទាំងអស់ត្រូវតែប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីទទួលបានសញ្ញាបត្រដែលចេញពីសមត្ថភាពខ្លួនឯងអ្នកខ្លលមើលការអភិវឌ្ឍសង្គមរូបនេះបញ្យល់ថាក្នុងសម័យបច្ចេកវិទ្យាទំនើបបច្ចុប្បន្ននេះគ្រូបង្រៀនគ្រាន់តែជាផ្នែកមួយសម្រាប់នាំផ្លូវសេះប៉ុណ្ណោះប៉ុន្តែសេះខ្លួនឯងទៅវិញទេដែលត្រូវស្រាវជ្រាវដើម្បីកសាងសមត្ថភាពផ្ទាល់ខ្លួន បັດពួកគេអាចមានឱកាសគ្រប់គ្រាន់នឹងលទ្ធផលសំទុះនឹងលទ្ធភាពចេញពេញលਿੰងក្នុងការទទួលបាននៅប្រព័ន្ធចំណេះដឹងពីគ្រប់វិជ្ជាធានជាពិសេសការធ្វើស្វ័យសិក្សាដែលជាប្រព័ន្ធបង្កើនចំណេះដឹងដ៏មានប្រសិទ្ធភាពសម្រាប់ខ្លួនឯងសេក្រារីការពីក្រសួងអប់រំយុវជននិងកីឡាកាលាពីពេលថ្មីថ្មីនេះបង្ហាញថាគ្រឹះស្ថានអប់រំដែលអាចដំណើរការឡើងវិញទូទាំងប្រទេសក្រោយ រយៈចរដ្ឋអាភិបាលប្រកាសបើកប្រទេសឡើងវិញនោះមានប្រមាណជាង13000កន្លែងហើយគណៈគ្រឹះស្ថានរដ្ឋដំណើរការបានជាង9000កន្លែងនិងសិស្សដែលបានចូលរៀនបន្ទាប់ពីដំណើរការឡើងវិញនេះមានប្រមាណជាង2លាន